ិយមិត្តទស្សនិកជនអ្នកជំនាញស្វាគមន៍មកកានថ្ងៃថ្មីជាមួយនឹងនាយកស្វែងយល់ពីសកម្មភាពផ្លែកៗនៅជុំវិញពិភពលោករបស់ទ្រទូ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពី Self Home Technology ផ្ដើមជាមួយនឹងវីដេអូផ្លែកៗមុនដំបូងគឺតកតងទៅនឹងប្រភេទ Dinosaur ថ្មីត្រូវបានរកឃើញនៅភាគនិរតីប្រទេសចិនថ្មីៗនេះអ្នកបុរាណវិទូជនជាតិចិនបានរកឃើញប្រភេទសត្វ Dinosaur ថ្មីមួយនៅក្នុងខេត្តយូណានក្រោយពេលដែលបានរកឃើញប្រភេទទម្រង់ឆ្អឹងរបស់សត្វ Fossil Dinosaur ចំនួន3បំណែកនៃពពួកសត្វ Dinosaur អាចបញ្ចូលគ្នាដើម្បីបង្កើតបានជាប្រភេទសត្វថ្មីដែលហៅថាក្រុម Sauropoda ដែលជាប្រភេទ Dinosaur ដំរីប្រិយមិត្តទស្សនិកជនជាទីមេត្រីបងវាយមកចាប់អារម្មណ៍ទស្សនាជាមួយនឹងវីដេអូប្លែកៗទី2គឺតកតងទៅនឹងក្មេង5នាក់ទោះបីជាមកសាលារៀនយឺតក្តីប៉ុន្តែក្មេងប្រុសម្នាក់នោះនៅតែឈរគោរពទង់ជាតិនៅក្នុងវីដេអូនេះមានក្មេងប្រុសម្នាក់មកសាលារៀនមិនទាន់ពេលវេលាប៉ុន្តែទោះជាមករៀនយឺតពេលក្តីក្មេងប្រុសរូបនេះនៅតែឈរគោរពទង់ជាតិនៅក្រៅក្បែរទីធ្លាសាលារៀនផងដែរប្រិយមិត្តទស្សនិកជនជាទីមេត្រីងាកមកចាប់អារម្មណ៍ជាមួយនឹងវីដេអូប្លែកៗទី3គឺតកតងទៅនឹងប្រទេសចិនបានបង្ហាញរថយន្តដែលបំពាក់ទៅដោយបច្ចេកវិទ្យាថ្មីដែលអាចផ្ទុកមនុស្សបានចំនួន368នាក់រថយន្តបំពាក់ទៅដោយបច្ចេកវិទ្យាចំនួនថ្មីរត់លើផ្លូវដែកបានដាក់ជាគំរូបង្ហាញទៅកាន់សាធារណជននៅប្រទេសចិនរថយន្តរត់លើផ្លូវដែកដោយប្រើប្រាស់ធាតុកាបូនចំនួនថ្មីនេះបានបង្ហាញខ្លួនជាលើកដំបូងនៅពីពណ៌រថយន្តលើកទី4របស់ចិននៅទីក្រុងឆាងឈុនខេត្តជីលីនភាគអេសាននៃប្រទេសចិនរថយន្តប្រភេទនេះគឺជាការរចនាម៉ូដថ្មីដែលអាចធ្វើដំណើរបាននៅចម្ងាយ80គីឡូម៉ែត្រនៅក្នុង1ម៉ោងហើយអាចផ្ទុកអ្នកដំណើរបាន368នាក់គេបានបំពាក់ឧបករណ៍ Super Capacitor ដែលអាចបើកបរបាន10គីឡូម៉ែត្រនៅក្នុងរយៈពេល2នាទី